រដ្ឋបាលខេត្តសៀមរាបបានចេញសេចក្តីបំភ្លឺជុំវិញទឹកស្ទឹងសៀមរាបខ្វក់និងមានស្លែរុក្ខជាតិដុះដោយពុំមានការសម្អាតត្រឹមត្រូវយោងតាមសេចក្តីបំភ្លឺចុះផ្សាយថ្ងៃទី6ខែសីហាឆ្នាំ2023រដ្ឋបាលខេត្តសៀមរាបបានពន្យល់ថាខេត្តសៀមរាបទទួលបានគម្រោងស្ដារស្ទឹងជំហានទី2ចាប់ពីចំណុចស្ពានក្រវ៉ាត់ក្រុងរហូតដល់ចុងស្រុកមានប្រវែង4.6 គីឡូម៉ែត្រក្រោមអន្ទាញសម្បទានរបស់ធនាគារអាហារ៉ូនីហារ៉ូសាធារណរដ្ឋកូរ៉េគម្រោងនេះផ្ដោតលើការស្ដារនិងរៀបចំសោភ័ណភាពស្ទឹងសៀមរាបនិងដើម្បីបញ្ជាស្ការជន់លិចក្រុងសៀមរាបផងដែររដ្ឋបាលខេត្តបន្ថែមថាគម្រោងនេះមានរយៈពេល2ឆ្នាំ8ខែចាប់ផ្ដើមពីខែមីនាឆ្នាំ2022ហើយគ្រោងនឹងបញ្ចប់នៅខែធ្នូឆ្នាំ2024ការអនុវត្តគម្រោងខាងលើនេះគម្រោងបានបិទចរន្តទឹកហូរចេញចូលទាំងស្រុងដើម្បីជៀសវាងផលប៉ះពាល់ការអនុវត្តគម្រោងកន្លងមករដ្ឋបាលក្រុងសៀមរាបក៏បានធ្វើការស្ដារតាមផែនការប៉ុន្តែដោយសារហេតុផលខាងលើធ្វើឲ្យតម្រូវការស្ដារមានទំហំធំជាហេតុធ្វើឲ្យការស្ដារបានតែនៅតាមចំណុចមួយចំនួនប៉ុននោះយ៉ាងណារដ្ឋបាលខេត្តបញ្ជាក់ថានឹងយកបញ្ហានេះពិនិត្យបន្ថែមជាមួយក្រុមការងារអនុវត្តគម្រោងនិងរដ្ឋបាលក្រុងសៀមរាបដើម្បីពិនិត្យលទ្ធភាពក្នុងការកាត់បន្ថយផលប៉ះពាល់និងការស្ដារឲ្យបានច្រើនសូមបញ្ជាក់ថាការចេញសេចក្តីបំភ្លឺរបស់រដ្ឋបាលខេត្តសៀមរាបនៅពេលនេះនៅពេលមហាជនមួយចំនួនបានសរសេរសាររិះគន់ពីបញ្ហាទឹកស្ទឹងមិនស្អាតនៅលើបណ្ដាញសង្គម Facebook អ្នកទាំងនោះមានមកគុទេសទេសចរផងបង្ហាញអារម្មណ៍មិនពេញចិត្តចំពោះការមិនយកចិត្តទុកដាក់ថែទាំស្ទឹងនេះដោយទុកឲ្យមានរុក្ខជាតិដូចជាស្លែកកំ្លោកដុះពេញស្ទឹងដែលមិនសមភ្នែកទេសចរឡើយ។